ស <laughs> ្ត្រីជនជាតិខ្មែរម្នាក់អាយុ62ឆ្នាំបាត់បង់ជីវិតដោយសារតែជំងឺកូវីដ -19 នៅប្រទេសរុស្ស៊ីនេះបយងតាមការប្រកាសរបស់ក្រសួងសុខាភិបាលដែលបានបញ្ជាក់ព័ត៌មាន Fresh News ទទួលបាន តាមព័ត៌មានបានឲ្យដឹងថាលោកស្រីងឿនសុធានីភរិយារបស់តារាចម្រៀង Hollawee និងជាម្តាយរបស់តារាចម្រៀងប្រចាំនៅផលិតកម្មរស្មីហងមាសកញ្ញាវិឌីណេតមានអាយុ62ឆ្នាំបានបាត់បង់ជីវិតដោយសារតែជំងឺ Covid-19 នៅវេលាថ្ងៃត្រង់ថ្ងៃទី19ខែមីនាឆ្នាំ2021បន្ទាប់ពីធ្លាក់ខ្លួនឈឺប៉ុន្មានថ្ងៃកន្លងមកនេះលោកស្រីងឿនសុធានីនិងកញ្ញាវិឌីណេតរួមទាំងប្អូនស្រីប៉ៅម្នាក់ទៀតត្រូវបានរកឃើញថាមានវិជ្ជមាន Covid-19 នៅថ្ងៃទី10ខែមីនាឆ្នាំ2021ហើយត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យដោយលែកសម្រាប់លោក Holavi វិញសម្រាប់លទ្ធផលធ្វើតេស្តលើកទី1បានបង្ហាញថាមិនមានជំងឺ COVID-19 នោះទេអ្នកជំងឺឈ្មោះថាងឿនស្ថានីមានទឹកនោមផ្អែមលើសឈាមនិងជំងឺធាត់កម្រិត1ដែលបានបញ្ជូនមកពេទ្យខ្មែរសូវៀតពីថ្ងៃទី17ខែមីនាឆ្នាំ2021មានอาการហត់ខ្លាំង អកការៈឃើញមានរលាកសួតស្ួតទាំងសងខាងធ្ងន់ធ្ងរនិងខ្វះអុកស៊ីសែនខ្លាំងមានសញ្ញាស្លោកបេះដូងនិងខ្សោយបេះដូងស្រួយស្រាលធ្ងន់ធ្ងរអ្នកជំងឺបានបាត់បង់ជីវិតនៅថ្ងៃទី19ខែមីនាឆ្នាំ2021ម៉ោង11:45នាទីដោយសារតែរលាកសួតខ្លាំងស្លោកបេះដូងខ្លាំង បដាតែមេរោគ Covid-19 បានវាលុកទៅលើអ្នកជំនួយទឹកនោមផ្អែមលឺឈាមនិងធាត់ខ្លាំងរហូតមកដល់ពេលនេះមានអ្នកជំនួយចំនួន2អ្នកហើយបានបាត់បង់ជីវិតដោយសារតែជំងឺ Covid-19 ដោយជនទី1ជាបរិយាអាយុ50ឆ្នាំបានទទួលមរណភាពកាលពីថ្ងៃទី16ខែមីនាឆ្នាំ2021ខណៈដែលអ្នកជំនួយ Covid-19 ចំនួន2អ្នកទៀតបានបាត់បង់ជីវិតដោយសារតែជំងឺបេះដូងពេលដែលកំពុងតែសម្រាប់ព្យាបាល